សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះមកបង្ហាញផ្ទះមួយទៀតឯងបងប្អូនណាបាទប្រភេទផ្ទះវីឡាបងប្អូនណាពីរជាន់ហ្នឹងហើយយើងសាងសង់ជូនគាត់រួចរាល់100%ហើយបងប្អូនបាទស្រស់ស្អាតណាស់បងប្អូនបាទប្រភេទវីឡាពីរជាន់បងប្អូនហ្នឹងហើយផ្ទះនេះស្ថិតនៅភូមិវត្តកដាលអឺសង្កាត់វត្តក្រុងវត្តខេត្តស្វាយរៀងបងប្អូនបាទស្អាតណាស់បងប្អូនហ្នឹងហើយ យើងធ្វើជូនគាត់រួចរាល់100%ហើយបងប្អូនបាទបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកក្រុមការងារយើងខ្ញុំបាន ក្រុមការងារយើងខ្ញុំមានទទួលសាងសង់25ខេត្តក្រុងបងប្អូនណាបាទហ្នឹងហើយបងប្អូនបងប្អូនចាំជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយម្នាក់មួយផងបងប្អូនណា Facebook ហើយនិង TikTok បាទអរគុណបងប្អូនធំធំបាទ ហ្នឹងហើយផ្ទះនេះមាន4បន្ទប់គេងបងប្អូនណា4បន្ទប់គេង5បន្ទប់ទឹកហ្នឹងហើយកន្លែងទទួលភ្ញៀវមិញហើយនេះបន្ទប់ក្រោមបាទបាទហើយក្នុងហ្នឹងមានបន្ទប់ទឹកមួយបងប្អូនណាមានបន្ទប់ទឹកមួយបាទហ្នឹងហើយអានេះក្នុងបន្ទប់ហើយទ្វារអីយើងដាក់ទ្វារជាក្រមឲ្យហ្នឹងហើយបាទផ្ទះនេះតម្លៃជាង50000បងប្អូនណាបងប្អូន អាចតាក់ទងមកក្រុមការងារខ្ញុំបានក្រុមការងារខ្ញុំមានទទួលសាងសង់25ខេត្តក្រុងហើយប្រកាន់ដៃនេះប្រកាន់ដៃដៃស្មិតបងប្អូនណាបាទខាងក្រោមនេះមានបន្ទប់ទឹកមួយកន្លែងចក្រានបាយហ្នឹងហើយយើងឡើងទៅលើមើលទៅលើបងប្អូនណាទៅលើនេះមាន3បន្ទប់គេងបងប្អូនណា3បន្ទប់គេងខាងលើហើយក៏3បន្ទប់ទឹកដែរបងប្អូនបាទក្រូអីស្អាតណាស់បងប្អូនហ្នឹងហើយម្ចាស់គាត់ចាប់វាំងននវាំងអីហើយអស់ហើយបាទហ្នឹងហើយ អានេះបន្ទប់ក្រោយបងប្អូនណាបន្ទប់ក្រោយបន្ទប់ក្រោយហ្នឹងក៏មានបន្ទប់ទឹកនៅក្នុងនឹងមួយដែរបងប្អូនបាទផ្ទះនេះសាមញ្ញសាមញ្ញទេបងប្អូនតែស្អាតបងប្អូនណាហើយនេះរងដាខាងក្រោយរងដាខាងក្រោយក៏យើងដាក់ដៃស្មិតឲ្យគាត់ដែរបងប្អូនបាទស្អាតណាស់បងប្អូនហ្នឹងហើយគឺមើលទៅស្រស់តែម្ដងបងប្អូនណាបាទហ្នឹងហើយនេះបន្ទប់កដាលបងប្អូនណាបន្ទប់កដាលនេះមាន អឺបន្ទប់ទឹកក្នុងនឹងដែរបងប្អូនបាទបន្ទប់មួយមានបន្ទប់ទឹកមួយបន្ទប់មួយមានបន្ទប់ទឹកមួយគឺស្រស់ស្អាតណាស់បងប្អូនហ្នឹងហើយបាទហើយរៀងរវាក៏ស្រស់ស្អាតដែរការតុបតែងរៀបចំគឺស្អាតណាស់អានេះបន្ទប់មុខបងប្អូនណាបន្ទប់មុខនេះមានទ្វារចេញទៅមុខហើយមានបន្ទប់ទឹកក្នុងនឹងមួយដែរបងប្អូនស្អាតណាស់បងប្អូនបាទហ្នឹងហើយគឺស្រស់ស្អាតតែម្ដងបងប្អូនបាទនេះរងដាខាងមុខបងប្អូនណារងដាខាងមុខមើលទៅស្រឡះ បាទនេះ space រងដាមួយទៀតខាងក្រោមអីយើងវាយម៉ាតឲ្យស្អាតបងប្អូនហ្នឹងហើយនេះកាន់ដៃបងប្អូនណាជាដើរស្អាតណាស់បងប្អូនហ្នឹងហើយហ្នឹងហើយបងប្អូនស្អាតណាស់អរគុណបងប្អូនធំធំដែលតែងតែគ្រប់គ្រងដល់ក្រុមការងារយើងខ្ញុំ។